អញនោះ HR កំហូចប្រើល្បិចចង់ធ្វើស៊ីស្រីស្អាតមកដាក់ពាក្យសម្ភាសការងារចុងក្រោយប៉ះគេខ្លាំងដែរសយធំជឿជាក់ថាប្រិមិត្តពុកម៉ែបងប្អូនជាច្រើនបានដឹងហើយថាកាលពីម្សិលមិញនេះថ្ងៃទី27កុម្ភៈ2023យោងតាមការបង្ហោះពីគណនី Facebook របស់នារីម្នាក់មានឈ្មោះថាលីឈេលីបានធ្វើការទម្លាយឲ្យដឹងពីល្បិចរបស់បុគ្គលិកផ្នែកធនធានមនុស្សនៅមន្ទីរពេទ្យឯកជន1ដែលបានឆាតតាក់ទងលួងលោមអ្នកដាក់ពាក្យជាស្ត្រីម្នាក់សុំការងារតាមរយៈ Telegram ឲ្យទៅគេងជាមួយមួយយប់ដោយប្រាប់ថាប្រសិនបើនាងយល់ព្រមនៅថ្ងៃសម្ភាសរូបគេនឹងជាអ្នកសម្ភាសផ្ទាល់ដោយផ្ដល់ប្រាក់ខែ400ដុល្លារនៅក្នុងមួយខែយ៉ាងណាមិញក្រោយល្បីក៏ក្រើកពេញបណ្ដាញសង្គម Facebook នាថ្ងៃទី28ខែកុម្ភៈឆ្នាំ2023នេះបុរសខាងលើដែលមានឈ្មោះថាលីទីណាជាបុគ្គលិកផ្នែកធនធានមនុស្សនៅមន្ទីរពេទ្យពហុព្យាបាលនិងសម្ភមអរិនដាត្រូវបានខាងមន្ទីរពេទ្យប្រកាសបញ្ឈប់ពីការងារភ្លាមៗបន្ទាប់ពីទទួលបានដំណឹងមួយនេះគូបញ្ជាក់ផងដែរថាចំពោះទង្វើដ៏ថោកទាបនេះគឺមិនមែនជាលើកទី1នោះទេដែលបុរសរូបនេះបានប្រព្រឹត្តឡើងខណៈដែលមានប្រិមិត្តមួយចំនួនបានបង្ហាញភស្តុតាងជាបន្តបន្ទាប់ដោយប្រើល្បិចនេះធ្លាប់បានប្រើទៅលើមនុស្សស្រីមួយចំនួនទៀតកន្លងមកជារឿងនេះក៏កំពុងតែល្បីខ្លាំងមែនទែនតាក់ទងជាមួយនឹងបុគ្គលិកផ្នែកធនធានមនុស្សម្នាក់គឺគាត់ប្រើល្បិចលួងលោមនារីដែលចង់បានការងារធ្វើនៅក្នុងមន្ទីរពេទ្យអរិនដាបើសិនជាចង់សម្ភាសជាប់បានប្រាក់ខែល្អត្រូវតែទៅគេងជាមួយគេមួយយប់នេះគឺជាល្បិចដ៏ថោកទាបបំផុតហើយសំណាងឲ្យដែលបានដឹងរឿងតរពេលនេះខាងមន្ទីរពេទ្យបានធ្វើការដេញចេញហើយអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា